ដែលជាពុទ្ធឱវាទចុងក្រោយដែលព្រះសម្មាសម្ពុទ្ធហៀបនឹងបរិនិព្វានហើយក៏ផ្ដាំថាកុំឲ្យញាតិញោមរស់នៅក្នុងធម៌ប្រមាថក្នុងជីវិតប្រចាំថ្ងៃញាតិញោមមានសតិសัพพញ្ញៈដល់ព្រមដោយក្នុងការរស់នៅមានការភ្ញាក់រលឹកមានការដឹងអំពីទានដឹងអំពីសាលដឹងអំពីការចម្រើននៅភាវនាជាដើមនេះនេះឈ្មោះថាជាឧបាសិកាដ៏ឧត្តុង្គឧត្តមណាជាឧបាសិកាដ៏ឧត្តុង្គឧត្តមក្រៃលែងតជាបរិស័ទណាជាបរិស័ទដ៏ប្រសើរញោមយើងថាជាបរិស័ទដែលយើងថាទី3តភិក្ខុភិក្ខុណីឧបាសកឧបាសិកាណាទី4ណាប៉ុន្តែយើងមើលឃើញជាក់ស្ដែងទៅអ្នកដែលជ្រះថ្លានៅក្នុងព្រះពុទ្ធសាសនាមែនតែនដែលជួយទំនុកបំរុងព្រះសង្ឃតែដឹកដល់មែនតែនហ្នឹងគឺមានតែឧបាសិកាហ្នឹងឯងមានតែញាតិញោមជាស្រីស្រីហ្នឹងឯងដែលជ្រះថ្លានៅក្នុងគុណព្រះរតនត្រ័យដែលជ្រះថ្លានៅក្នុងគុណរបស់ព្រះសង្ឃហើយដែលជាអ្នកខ្វល់ខ្វាយជាងនរណានរណាទាំងអស់មែនឧបាសកអបានប្រហែលញាតិញោមទេណាហ្នឹងឧបាសកតែយើងហៅថាបរោះដែលលោកតាលោកតាហ្នឹងអត់បានប្រហែលញាតិញោមទេណាការជ្រះថ្លានៅក្នុងបុណ្យកុសលក៏ដែរហើយការជ្រះថ្លានៅក្នុងការទំនុកបំរុងព្រះសង្ឃក៏ដែរអត់បានប្រហែលញាតិញោមដែលជាឧបាសិកាហ្នឹងទេណាយាទយមឧបាសិកានេះជាជំទោដ៏រឹងមាំមែនតើណាញោមនៅក្នុងសម័យកាលបច្ចុប្បន្នយើងហ្នឹងណាហ្នឹងនៅក្នុងសម័យកាលបច្ចុប្បន្នយើងបើយើងក្រឡេកទៅសម័យកាលពុទ្ធកាលយើងមានដល់ឧបាសកឧបាសិកា12មានអនាថបណ្ឌិតហើយនឹងលោកយាយវិសាខាសម័យនោះគឺឧបាសកឧបាសិកាព្រមគ្នានៅក្នុងការទំនុកបំរុងជុំជ្រែងព្រះពុទ្ធសាសនាទំនុកបំរុងព្រះពុទ្ធសាសនាប៉ុន្តែក្នុងសម័យបច្ចុប្បន្ននេះញាតិញោមដែលជាអ្នកត្រត្រង់នៅត្រៃសរណគមផងជាអ្នកឧបត្ថម្ភនៅព្រះសង្ឃផងឃើញថាមានតែឧបាសិកានឹងឯងមានតែលោកយាយនឹងឯងញាតិញោមមើលចុះទៅតាមទីវត្តអារាមផ្សេងយើងឃើញថាញាតិញោមដែលជាឧបាសិកាច្រើនមែនតែនច្រើនជាងបរោះណាច្រើនជាងបរោះណាបើឧបាសិកាមាន420នាក់អញ្ចឹងទៅលោកតាមាន45នាក់ហ្នឹងអស់ហ่ะតអស់ហ่ะហើយអ្នកដែលទំនុកបំរុងខ្វាយខ្វល់ហ្នឹងក៏មិនមែនជាឧបាសកនោះដែរជាឧបាសិកាណាអ្នកជាឧបាសិកានឹងភាកច្រើនញោមអ្នកភាកច្រើនមែនតែនដែលអាត្មាភាពក៏សង្កល់មើលទៅតាមទីផ្សេងមិនថាញាតិញោមក្នុងស្រុកញាតិញោមក្រៅស្រុកទេគឺឃើញថាមានតែឧបាសិកានឹងគឺល្អវិសេសវិសាលមែនតែនណាឧត្តុង្គឧត្តមមែនតែនណាត្រង់នេះដែលអាត្មាភាពតែងរីករាយត្រេកអរចំពោះបុណ្យកុសលហើយក៏តែងតែពោលសរសើរចំពោះញាតិញោមដែល
ដែលដែលមានចិត្តរីករាយជ្រះថ្លានៅក្នុងគុណព្រះរតនត្រ័យនេះហើយកម្រមានណាស់ញោមកម្រមានបុគ្គលដែលជ្រះថ្លានៅក្នុងគុណព្រះក្នុងគុណព្រះរតនត្រ័យនេះឲ្យបានសុខឲ្យបានមាំនៅក្នុងនឹងវាកម្រមានទៅទៀតណាមានទៅទៀតអានេះជាដំណើរដែលញិតញោមកំពុងតែឈោចូលទៅគិត